ចាជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះមកស្រាយចម្ងល់បងបងគាត់កម្មស្មៅស៊ីពើលីថាគឺណាចាក៏សួរថាមិនបានដាំទៅរៀងស្គមស្គមអត់សឹកបែកគុំទាំងផ្កាអញ្ចឹងបងបងចាខែនេះគឺខែ10ខែ11ហ្នឹងស្មៅនេះចេញផ្កាបងបងតែផ្កាវាមិនយកដាំបានណាផ្កាវានេះវាចេញអញ្ចឹងវាធ្វើឲ្យរឹងរឹងមកសឹកបែកតែពេលបងបងកាត់ហើយគឺអត់អញ្ចឹងណាពេលបងប្អូនយើងកាត់ហើយគឺថាបែកគុំធម្មតាល្អខ្លាំងខ្លាំងមែនទេហើយនេះប្រភេទស្មៅខែដែរបងប្អូនស្មៅនេះក៏ចេញផ្កាដែរហើយពេលខ្ញុំទុកកាត់នោះរៀងពោះហើយរឹងរឹងអញ្ចឹងណាកិនបងបងយកគោស៊ីកិនឬក៏បងកាត់ពីខ្ចីគឺអត់រឹងទេខ្ពស់វាខ្ពស់ណាស់បងឲ្យជិត3ម៉ែត្រហ៎ចាខ្ពស់មែនតែនណាបងបងនេះយើងកាត់ហើយស្មៅសពលទៅខ្លួនឃើញអត់ដើមវាតូចល្អទេមិនរឹងទេបងបងអើយហើយឡងចូលទូនបាយគុំច្រើនណាឡងមិនចេះតិចចាបាយគុំច្រើនដើមគុំមែនទេណាចាប់ពីចិត្តទីណាមិនថាសត្វគោសត្វកំបីសត្វពពែជៀមជ្រូកសត្វកដូបសត្វចង្រិតចិត្តទីទាំងអស់បងខ្ចងមកទីណាខ្ចងបើខ្ចងអីហ្នឹងអូយទីមែនទេត្រីកស៊ីស្មៅនេះណា